pleasure chuu ស្វាគមន៍មកកាន់វគ្គនេះពេលកម្មវិធីចប់ icon គឺវគ្គចិត្តចប់នេះនោះបាទគេថាឲ្យមកដល់វគ្គចិត្តចប់នេះនោះដឹងថាងារទស្សនិកជនរបស់យើងគឺត្រៀមរួចហើយនៅក្នុងសប្តាហ៍នេះគឺយើងមានធីបថ្មីថ្មីទៀតហើយបាទថ្មីយើងរាល់សប្តាហ៍យើងមានធីបច្រើនណាទាំងតោងជាមួយនឹងការ make up ទឹក detox មានការបរហាត់កូនឆ្កែបរហាត់ឆ្កែធំអូមានទាំងអស់ការធ្វើកាហ្វេឲ្យមានទាំងអស់ហត់ទៅណានៅក្នុងសប្តាហ៍នេះយើងមានអីខ្លះបាទបើទៅសប្តាហ៍នេះសប្តាហ៍ទស្សនិកជនគេថាទទួលបានចំណេះដឹងថ្មីថ្មីច្រើនគឺដល់ដូចជារាល់សប្តាហ៍នៅក្នុងសប្តាហ៍នេះផ្ទាល់ទស្សនិកជនរបស់គ្នានឹងបានជឿទៀតហើយហើយក្រុមការងាររបស់យើងនឹងត្រៀមគេថាធីបសម្រាប់ចែកចាយជូនដល់ទស្សនិកជនគេថាឲ្យដឹងអំពីសម្រាប់សុខភាពឬក៏ដូចជាទីណូឡូជីថ្មីថ្មីអញ្ចឹងនៅក្នុងសប្តាហ៍នេះចង់នឹងថាមានអ្វីផ្លែសម្រាប់ទស្សនិកជនទទួលស្នាជាមួយកម្មវិធីរបស់យើងទាំងអស់គ្នាជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងអ្នកខ្ញុំមច្ឆានៅក្នុងវគ្គចាប់ចប់នេះនោះនៅក្នុងថ្ងៃនេះអ្នកខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រធ្វើគ្រីមបែបធម្មជាតិដែលមានផ្សំដោយប្រទាលកន្ទុយក្រពើនិងផ្លែត្រសក់ប្រិយមិត្តខ្លះក៏គាត់បានដឹងថាផ្លែត្រសក់និងប្រទាលកន្ទុយក្រពើគឺវាសម្បូរទៅដោយវីតាមីននិងប្រេមខ្លះគឺក៏អត់ដឹងទេថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីរបៀបធ្វើគ្រីមបែបធម្មជាតិដែលផ្សំដោយប្រទាលកន្ទុយក្រពើនិងផ្លែត្រសក់ដែលវាជួយឲ្យផ្ទៃមុខមានសំណើមទន់រលោងហើយនិងក្មេងជាងវ័យយើងត្រូវតែធ្វើវាសាជាថ្មីអូខេកុំភ្លេចសាឡបងធ្វើវាទាំងអស់គ្នាណាអរគុណដែលបានតាមដានទស្សនាបាយបាយអ
បាទគេថាមើលយើងហ្នឹងក្នុងសប្តាហ៍នេះបន្តពីកម្មវិធីជិះចប់ icon គឺវគ្គជិះចប់នេះនោះបាទគេថាជារឿងសប្តាហ៍គឺថាផ្លៃរហូតថ្មីរហូតគេថាថ្មីជនិតនៅក្នុងការជិះចប់នេះនោះហ្នឹងក្រាបពីមួយសប្តាហ៍ទៅមួយសប្តាហ៍ក្រុមការងាររបស់យើងក៏តែងតែ research មកណាថា tip អីខ្លះធ្វើទៅមានផលប្រយោជន៍ហើយទៅជិះចប់ហ្នឹងងាយស្រួលអត់ហ្នឹងហើយងាយស្រួលអត់បានយកដាក់ក្នុងកម្មវិធីគឺយកមកយើងយកមកគេថាមានផលប្រយោជន៍មែនតែពេលច្រើនទៅជិះចប់គេថាងាយស្រួលព្រោះសារកម្មវិធីរបស់យើងគឺជាយើងធ្វើនៅអ្វីដែលងាយស្រួលសម្រាប់ទស្សនិកជនហើយគេអាចធ្វើបានហើយទទួលបានលទ្ធផលល្អអរគុណចាស់ទស្សនិកជននៅក្នុងវគ្គទី2នៃកម្មវិធីជប់បាល់ខនក៏បានមកដល់ទីចប់ហើយពាក្យបន្តគឺវគ្គញ៉ាំជប់បាល់ខនបាទគេថាហើយមានមុខទៀតហើយមានរហូតមកដល់បាត់ទេវគ្គហ្នឹងបាទអរគុណចាស់ទស្សនិកជននៅក្នុងវគ្គទី2ក៏បានមកដល់ទីចប់ហើយណាទីតកម្មវិធីរបស់យើងសម្រាប់ញ៉ាំសម្រាប់មួយផ្លេសិន